បាទបងប្អូននេះបងមកតាំងតែពីបាទស្រុកថ្មគោលបងប្អូនបាទហើយឥឡូវនេះគឺបងបានដើរកលឹងតែមួយជុំទេ បាទបងបានត្រូវរូវហើយបងប្អូនអើយបាទដូចខ្ញុំជម្រាបជូនបងអញ្ចឹងបាទហើយក៏ដូចជម្រាបជូនដល់បងប្អូនប្រុសស្រីទាំងអស់ដែលតែងតែតាមដាននៅរាល់វីដេអូរបស់ខ្ញុំបាទខ្ញុំតែងតែលក់ឡានបាទលក់ឡានស្អាតស្អាតហើយលក់គ្រប់អតិថិជនទាំងអស់បាទហើយឡានរបស់ខ្ញុំគឺធានាជូនថាអត់បុកអត់ក្លាប់អត់កាត់តទឹកថ្នាំបាញ់ត្រង់ណាគឺប្រាប់បងប្អូនថាបាញ់ត្រង់នោះបាទនិយាយរួមទៅបងប្អូនបាទមកមើលឡានខ្ញុំហើយគឺអត់ឲ្យខកជើងទេខកជើងខកចិត្តទេដោយសារតែបើសិនជាបងប្អូនទទួលយកបានណាយើងប្រាប់តាមទូរស័ព្ទចឹងទៅបើសិនជាបងប្អូនទទួលយកបានបងប្អូនមកនៅពេលដែលបងប្អូនមកឃើញដូចអ្វីដែលខ្ញុំជម្រាបជូនបងអញ្ចឹងបាទអញ្ចឹងដូចជាបងប្អូនដឹងហើយថាឡានបុកណាឡានក្លាប់ឡានកាត់តឡានស្ងោដូពណ៌ខ្ញុំអត់ទិញទេបាទអញ្ចឹងឡានបុកក្លាប់កាត់តស្ងោដូពណ៌មកទិញពីខ្ញុំគឺទិញអត់បានទេដោយសារតែខ្ញុំអត់មានឡានប្រភេទហ្នឹងទេបាទមានតែឡានស្អាតស្អាតបើថាបាញ់ថ្នាំអីតិចតួចអាហ្នឹងវាមិនអត់ទេក៏ប៉ុន្តែគ្រាន់តែថាបើថាឲ្យក្លាប់កាត់តស្ងោដូពណ៌គឺអត់មានទេបងប្អូនអញ្ចឹងបងប្អូនណាចង់បានឡានល្អល្អឡានស្អាតស្អាតបាទបងប្អូនអាច call មកនេះគឺខ្ញុំផុសតាមម្សិលមិញទេបងប្អូនបងគាត់ឃើញគឺគាត់មកព្រឹបតែម្ដងមកដើរកលឹងតាមមួយជុំបងសុំយកទៅបាទបងសុំយកទៅបាទនេះគឺ Highlander នេះគឺនៅស្អាតគួរសមល្មមទៅអាចប្រើប្រាស់បានណាបងប្អូនបាទហើយខ្ញុំអត់មានអីទេមានតែអរគុណនិងជូនពរបងសុខភាពល្អរស់ស៊ីមានបានតិចតិជុំចម្រុងចម្រើននៅក្នុងក្រុមគ្រួសារប្រកបការងារអ្វីឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអរគុណបងជម្រាបលាហេងហេង។